បាទហើយខ្ញុំនេះគឺខ្ញុំចូលមកលេងនៅឯក្នុងសាលាបងប្អូនមិនមែនសិស្សសាលាអឺភ្នំពេញភ្នំពេញសាកលវិទ្យាល័យភ្នំពេញភ្នំពេញទេណាបងប្អូនទាំងគ្នាបាទគឺថាមកដើរលេងបងប្អូនទាំងគ្នាបានចូលមកនៅឯក្នុងសាលាបងប្អូនបាទបាទហើយបាននិយាយចំទៅមនុស្សច្រើនណាស់បងប្អូនហើយកន្លែងចូលម៉ូតូហ្នឹងគឺថាចង្អេរតែម្ដងបងប្អូនទាំងគ្នាបាទបាទឥឡូវនេះបងខ្ញុំកំពុងតែចាំនៅលើម៉ូតូបាទដោយសារតែខ្ញុំរវល់តែថតបងប្អូនទាំងគ្នាពីព្រោះថាបងប្អូនទាំងអស់គ្នាបាទចង់ធ្វើជានិស្សិតដូចគេបងប្អូនទាំងអស់គ្នាប៉ុន្តែវាមិនអាចទៅរួចធ្វើជានិស្សិតដូចគេបងប្អូនទាំងអស់គ្នាធ្វើម៉េចបងប្អូនទាំងអស់គ្នាយើងកើតមកជាកូននេះក្របាទគ្មានលុយរៀនដូចគេអញ្ចឹងណាបាទបងប្អូនទាំងអស់គ្នាប៉ុន្តែក៏វាសំណាងដែរបងប្អូនទាំងអស់គ្នាបានមកមើលសាលាក៏អស់ចិត្តដែរបងប្អូនទាំងអស់គ្នាបាទបាទបងប្អូនទាំងអស់គ្នាឥឡូវនេះនៅខាងក្រោយនេះបាទផ្លូវច្រកចូលបាទតលេងសង្ក្រានបងប្អូនទាំងអស់គ្នានៅសាកលវិទ្យាល័យភ្នំពេញភ្នំពេញបងប្អូនទាំងអស់គ្នាណាបាទអាមនុស្សចេញចូលអាចច្រើនមែនទែនបាទបងប្អូនទាំងអស់គ្នាបាទហើយជាពិសេសបងប្អូនសូវមានប្រុសប្រុសហ្មងទេបាទបងប្អូនតែស្រីស្រីទេបងប្អូនទាំងអស់គ្នាបាទ។